្លេជាច្បាប់របស់ម៉ាហ្វយអាចក្លេបានទួតតាប្រជាជើងជាសម្បត្តិលឹកមួយជើងរបស់លោកមេតាប្រងចូលធ្វើវិញដាក់ច្រត1ទឹក9នាទីបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាលោកមេតាប្រងសូតខេវិនបង្គោលធាវក៏ពីប្រទេសរ៉ង់បាទមូសេនបាទទឹកប្រាក់800000រៀលកំពុងតែរងចាំសម្រាប់លើកទី2បាទយកបានបានជាមួយសិនចូលកបោប៉ុនគ្នាបាទសម្រាប់បាទកណ្ដាលកោតាំងពីនោះអរគុណទទួលខំវិរិយាដែលបានឧបត្ថម្ភធំបាទរៀងរាល់សប្ដាហ៍អញ្ចឹងកម្មវិធីមង្គលការកម្មវិធីផ្សេងៗអីអាចជួយជីវិតនឹងខំវិរិយាបានបាទជាពិសេសហ្នឹងគឺរង្វាន់ទៅក្រោយរង្វាន់កំពុងតែក្រោយសូមអរគុណទទួលក្រុមហ៊ុនខ្មែរបែបវិជ្ជាដែលបានជួយគុណខ្មែរច្រើនជាងគេនឹងមុនដំបូងគេតាត់មួយជើងបាទនេះសូមខេវិនតាត់ក្រោមអ្នកទៅមកចាក់ជួយដល់ជាប់ទេបាទពីមូសេលោកឈ្មោះមេរបស់មូសេទាត់ការរបស់ខេវិនអ្នកទាត់ក្រោមស្រាមចូលវិញពីមូសេទាត់ជួយដល់របស់មូសេបាទទាត់ការរបស់មូសេចាំមើលថាខេវិនដកដើរចេញពីស្រោមរួចអត់បាទលូឆេស្នាមរបស់លូសេនចាប់គូនេះដល់កំដលជ្រែកនៃលោកពិសិដ្ឋវិជ្ជរសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជារំបន្ទាច្បាប់គុណខ្មែរចូលមកជួយបាទអេបាទលោកមេតបរងចេះបាទប្រឆោតបាទແນ່ what មួយទៀតរបស់មូសេនបាទវាយចូលទៅទឹករបស់មូសេនបាទនេះតតក្រោមបាទសូតខេវិនបាទតាមជូលបាទតតក្រោមរបស់មូសេនចាក់ចោលវិញដល់ពីខេវិនបាទលឿនលឿនបាទសម្រាប់ការប្រកួតបាទលោកអាចារ្យកណ្ដាលខំសាជាថាវ៉ៃបាទកន្លងផុតទៅ2នាទីជាងហើយច្បាប់នៃការប្រកួតម៉ាស់វ៉ៃវ៉ៃអស់ពីសមត្ថភាពដើម្បីបានប្រាក់ឧបត្ថម្ភបន្ថែមអរគុណដល់ Team Media V ដែលបានឧបត្ថម្ភធម្មនីរស់សម្រាប់តាមជួយដៃរបស់បាទមួយសេតលឿនលឿនបាទកុំភ្លេចណាបាទក្លេជាច្បាប់របស់ម៉ាស់វ៉ៃអាចក្លេបានទួតតាចាស់ជើងជួយសម្បត្តិលឹកមួយជើងរបស់លោកមេតាប្រងចូលធ្វើវិញដាក់ច្រត់មួយទៀតលោកទៅមកវិញម្ដាយញ៉ាំពីពីពីអត់ដល់បាក់ដៃពត់មកសុំពុះបាទពីមូសេនបាត់នឹងទាត់ក្រោយជើងរបស់មូសេនមូសេនគីមកបាទភ្នែកសម្លុកថាក់ត្រារបស់បាទសុំគីវិញពេញពេញណាអាមេមួយរបស់ខេវិនខេវិនបោះចំចូលនេះមួយទៀតបាទលូឆក់ហើយបាទមូសេន
បាទនៅតែអាគៀងគៀងបាទរចំណុចណាមួយនេះថាខ្លាញ់ចឹកលុយ800000រៀលបាទលើពីតម្លៃខ្លួនបាទតាត់មកជើងតាត់ក្រៅរបស់ហ៊ូសេនចាជួងក្រោយនេះអត់តាមទេបាទសម្រាប់ហ៊ូសេនអាចឃ្លេបានសម្រាប់ច្បាប់នៃការប្រកួតបាទអត់តាន់ឲ្យគ្នាទេអត់តាន់ឆ្លាញ់គ្នាទេបាទលេងដៃវែងវែងឆ្ងាយឆ្ងាយសិនអូបាទប្រមុំនឹងជិះក្រែងមិនដឹងចេញអត់រួចបាញ់មិនបាទសុខគេវិនបាទរួចរួចគេថាចាក់ច្រត់មួយបាទពេលគេវិនមានគៀងរបស់ហ៊ូសេនកែងទេរួចទេកន្លែងហ្នឹងតែបងបើចេញពេញចិត្តព្រះការឲ្យគេវិនឲ្យចេញពីស្រោមមកត្រូវត្រូវយើងត្រូវតែលេងមកឆ្ងាញ់នេះឯងមកវិញណាសុំតែគុំរាមាបាទអើយជុំគុំអាយ៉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 ាសុំបាទច្បាច់ផ្ដួលខ្លួនយកមករួចខ្លួនសិនណែបាទចង់ទល់ទល់មេតែតែមិនដល់មេទេទន្ទឹងបាញ់មិនខ្លីតិចបាទតរក្រោមលោកចូលចិត្តគិតកុំមិនដេញដូនណាលោកពុំប្រចាំដៃលឿនលឿនលឿនមែនតើមកដៃហ៊ូសេនបាទអាចធ្វើបានច្បាប់នៃការប្រគល់អត់ទាន់អោទេបាទឱកាសប្រើកែងទៅបានម្ដងសម្រាប់ខេវិនតែដៃរបស់ហ៊ូសេនហ្នឹងលឿនលឿនណាបាទអរគុណទៅដល់ខេមរៀវីនៅបានឧបត្ថម្ភជុំរៀងរាល់សប្ដាហ៍បាទក្រុមមន្តផ្នែកបបរិជីជួយគុណផ្នែកជួយទីគេនឹងមុនដំបូងគេញ៉ែអេបាទជន់លោលោកឆ្វេងស្រិនបាទពីហ៊ូសេនគ្រៀមជួបឆ្លេបាននេះក៏បានអោតាឆ្លេកាច់បាទពីហ៊ូសេនអាយ៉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 ាអូយកែវត្តបំរុងនឹងឆ្លេប៉ុន្តែហ៊ូសេនកំណត់ដោយមហាសាលចាប់ខេវិនកាច់ផ្ដួលតែម្ដងណែពេញលេសម្រាប់អ្នកទាំងពីរពេលវេលានៅសល់ល្មមមិនអាចផ្ដួលបានតាត់មួយជើងបាទរត់ទៀះជើងគឺសម្បត្តិសុខខ្លាច់បាទដោយរលងខែវស្សាវាយចូលក្នុងទឹកភ្នំបាទពីហ៊ូសេនមេលូកស្លាប់មួយទៀតរបស់ហ៊ូសេនអាយ៉ាអាយ៉ាបាទខេវិនមីខេវិនយ៉ាងណាចំណីបាទតាមរបស់ខេវិនវិញតបចាប់ជើងជាប់របស់ហ៊ូសេនកន្លែងនេះជុំគុំបណ្ដាជុំដៃរបស់ហ៊ូសេនលោកឯងធំតាក់របស់ហ៊ូសេនជុំគុំផាត់ឲ្យជើងធ្វើបាទពេលខេវិនអ្នកលោកពេកតបក្រៅរបស់សុតខេវិនចូលមូសតាត់មកជើងទៀតបាទអាយអើយមិនបញ្ហាសម្រាប់សុតខេវិនបាទមិនខ្ចីឈឺលូកឆ្វេងឆ្នាំអាយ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 បាទអើតាប្រហែលអត់បានទៀតហើយបាទ1វិនាទីមានតម្លៃណាស់ពេលវាគឺជាម៉ោងណែចាក់ចោតមួយចាក់ជើងបាទខ្នងដៃឯសូបាទពេលខេវិនលោកឆ្វេងស្រាំរបស់ហ៊ូសេនហើយ
តតត្រារមូសេនតតតាមចាប់ជើងចូលរងខេបលុកថោបានមកដល់បាទភ្លឹបបាញ់មែនចូលចំដៃតិចបាទលោករំពងប្រជាមួយរបស់មូសេនបាទលោកមួយទៀតភាក់ច្រតចន្ទរេមៀបាទយ៉ាមកមើលទេបាទតាត់ដល់នាទីនេះគេគោះជុំពើហើយមើលរងមួយបាទខាត់លើនេះបនថែមលឿនបាទវិនាទីចុងក្រោយអាចទៅបាន800000រៀលជុំគុំរបស់ខេវិនណែជុំគុំខេវិនហ៊ឺតាមតោះមកយើងជួយស្រែកផ្ដល់កម្លាំងចិត្តដល់ខេវិនហើយជុំគុំខេវិនពេលវេលាកាន់តែរត់កលហើយណៃរបស់មូសេនលោកមួយរបស់មូសេនតាមចូលរបស់ខេវិនបោះជុំគុំយ៉ាកាច់រត់ទៅលោះខេវិនអូយបាទតែមកមួយទៀតស្ដាប់មួយទៀតរបស់មូសេនជុំគុំមូសេនបាទអូយលឿនបាទអាយ៉ាអស់ល្មមទីទីមិត្តឫដោយយើងទៅលើច្បាប់នៃការប្រកួតរបស់ Mafai កីឡាករទាំងពីររូបមិនអាចដួលដៃគូឲ្យបោះបង់ការប្រកួតបានលទ្ធផលស្មើគ្នា